យកស្ដីអ្នកគ្នាខ្ញុំបាទកូចរាថ្ងៃនេះធ្វើការលេងហ្គេម Minecraft យើងបន្តទៀតបន្តវគ្គមុនយើងបានធ្វើ portal ឆ្លងទៅដល់ Nether ហើយហើយហើយខ្ញុំក៏បានរក level បាន30ក្នុងការ enchant PA របស់យើងផងដែរហើយវគ្គនេះយើងមានគោលបំណងក្នុងការអឺ enchant PA យើងហើយយើងអាចនឹងចូលទៅ mine ដើម្បីពីព្រោះអីយើងអត់មាន iron ទេ iron យើងអស់ហើយយើងប្រើ iron អស់ហើយមិន enchant យើងតែយើង enchant បាននេះគេ Unbreaking 3 ហ្នឹងអានេះវាយហ្វាកាប់លឿនហ្នឹងគិតថាយកនេះចង់បាននេះផ្សេងដូចជាចង់ចូល Nether ម្ដងទៀតចូល Nether ទៅ farm level ចោលឲ្យយើងម្ដង Nether កាសដេញបាញ់ហ្នឹងអស់ level ងាប់ម្ដងហើយនេះម្ដងនេះទៀត Nether Fortress ទៀតប្លេះដេញបាញ់ទៀតចោលដល់យើងងាប់បាត់សេតឥឡូវយើងបាត់បង់ item អស់ហើយនេះយ៉ាអានេះមកវាយទៀតធ្លាក់ដល់ចំនួន0វគ្គនេះយើងអេយោ bro ឈប់វាយសិនមើលអេងាប់ទៀតឡើយយើងបាត់ item ហើយនៅក្នុង Nether មិញប្លេះបាញ់ងាប់ហើយបាត់ item មកហើយយើងចូលវាយវាវិញសូមប៊ីឈូនេះយើងកំពុងតែក្រមកវាយយើងទៀតនេះងាប់ហើយអត់កើតទេអត់កើតទេដេកសិនដេកសិនជាងទេនេះមកវាយយើងទៀតហើយសំប៊ីហើយយើងចាប់ផ្ដើមចំណុច0មកវិញហើយអស់ហើយយើងមានអី iron ក៏អស់ហើយក៏អត់យើងមកយកសាច់សិនដាក់ឈាមយើងវិញហើយថ្មសាច់អស់នេះសាច់នេះចង់វែងងាប់នឹងបាត់ឲ្យធីមកវែងដល់បើលេង hardcore ហើយចប់ហើយនេះ hardcore episode បិទតាំងថ្ងៃទី1បើលេងតនេះងាប់រហូតយើងនេះសិន craft ធ្វើ stick ចូល craft ធ្វើ stick សិន craft stick មកយើងក្រយកថ្មធ្វើ tool មួយថ្មមានធ្វើ tool មួយថ្មនេះធ្វើ tool ហើយនេះយើងដូចជាសល់ diamond ណាសល់ diamond 3គ្រាប់ប្រហើយបើធាក់ខ្លួនក្រប៉ុណ្នេះហើយប្រហើយ diamond 3គ្រាប់ហ្នឹងហើយចូលនេះវិញហើយនេះសល់ iron head មកទៀតខ្ញុំដូចជាចង់ទៅ mine ទៅយករបស់មកវិញហើយ mine យក iron យកអីមកវិញ level យើងអស់ level ទៀតណោះហ្នឹងហើយលុបលូនពេលចង់បាន level ហើយចង់បាន level ចូល Nether ងាប់ហើយក្រមានអីកថា item មិនបានណាដូចជាមិនត្រូវកាយច្រើនមិនបានក្រៅតែ crafting table ទុកនេះចូលទៅអឺ cave យើង cave ចាស់យើង cave ចាស់យើងយើងកន្លែងខ្លះយើងអត់ទាន់ explore អស់ទេនៅសល់កន្លែងខ្លះហើយមានទៅទៅដល់រកកន្លែង mine កន្លែង farm មកវិញយើងទៀតតែមុនទៅនេះកាប់ coal សិនឃើញ coal ហើយកុំឲ្យខាតព្រោះយើងអត់ទាន់មានថចផងចូលមកនេះដូចជាមានប្លោះហើយមានប្លោះចោះទៅក្រោមវេយើងដាក់ថយមួយសិននេះមានប្លោះចោះទៅក្រោមទៀតណាជុំ skeleton ជុំ skeleton ច្រើនណាស់អេជប់បាញ់ជប់បាញ់អ៊ូយកមាននេះ scale ទៀតអូច្រើនណាស់វិញ skeleton ច្រើនណាស់កាត់កាត់អឺយ៉ាជួរងាប់រហូតហើយវេទនាបណ្ដោយអាយើងពងក្រឥឡូវមានរត់ទៅវេទនាមែនអាធ្លាក់ខ្លួនក្រហើយមកធ្វើងាប់រហូតទៀតដេកសិនគាត់ថារត់ទៅតែអញ្ចឹងដែរងាប់ទៀតហើយអត់តដល់ទីផងដេកកើតទៀត monster នៅបាយចិត្តជាងទៀត 2 hours later. មកដល់វិញស្គមថាគេធននឹងវាបាត់តាណាអស់ហើយតែចូលតាមប្លោះនេះទៀតមានសុំអីអីឡើយនេះចូលរួយចូលមកវាយឯងខឹងកំហឹងកូនខ្មែរងាប់រហូតវគ្គនេះវគ្គនេះវគ្គវេទនីជាងគេជីវិតធ្លាក់ដល់សូន្យដល់លេងងាប់រហូតចានេះតាន់មែនជួយជួយជួយតាន់មែនតាន់មែនជួយ ជួបតិច skeleton អត់ទៅអស់បាត់ហើយទីមកអីយើងអស់អេមិនតន់តន់យើងនេះមានសាច់ហើយមែនតឡើងឈាមសិនតែ skeleton មកវិញអេងាប់ទៀតឡើយអូអានេះក្លុកយើងមិននេះប៊ីងាប់អសឈាមពាក់កដាសបេះដូងពាក់កដាតឡើងឈាមវិញសិនគឺស្នាមយើងមានសិកោតែកោវាឡើងបានច្រើនណាចាំឡើងបានឈាមអត់ការទេកាប់អានេះកាប់ iron នេះឲ្យមិនមែនរត់ទៅផ្ទះវិញហើយកុំលបលន់ដូចវគ្គមុននេះពេកធ្លាក់ទៅទៀតលបលន់ដល់មុនហ្នឹងងាប់ទៀតហើយទៅវិញទៅវិញទីមចត់នៅកន្លែងនេះកន្លែងកន្លែង spawn មែនកន្លែង spawn អា skeleton ចុះមិន skeleton មិញចេញ spawn មកច្រើនណាស់ដាក់នេះដាក់ថយកុំឲ្យវា spawn មកទៀតក្នុងនេះមានអីគេមានតែ crosshair ហើយនឹងសើរបស់សើសំខាន់ហងចេះយកឬយើងធ្លាក់ខ្លួនក្រោយយកសិនណាទុកវិញចេះយកអានេះមាន golden apple តា enchanted enchanting golden apple នេះសើរបស់ចេះយកយកទុកក្នុងទៅវិញទៅវិញទៅវិញជាងទេងាប់ឡើយអត់ក៏នៅយូរឈប់នៅយូរឈប់លោបលូនណាបានប៉ុណ្ណេះទៅវិញតែនៅយូរនឹងងាប់ទៀតនឹងពិបាកដើរមកវិញទៀតឡើយអេឡារួចចង់ក្លុកមែនហឹមមកមិនទេតោះដាក់ចេះយ៉ាពី slot តែយ៉ាមានចាប់វាប៉ុណ្ណឹងមានចាប់វាអងឲ្យវានៅហ្នឹងទៅយើងដើរឲ្យ slow បន្តិចទៀតសិនខ្លាចមាន diamond ដែរនៅត្នេះចុះដល់ឯនេះគួរមាន diamond ហើយកន្លែងធ្លាប់មកម្ដងហើយអេកន្លែងនេះកន្លែងថ្មីទេចិត្តដល់ផ្លូវចេញវិញហើយអូទីមផុតម៉ែវេទនាចង់ងាប់អើវគ្គនេះ episode នេះយើងមិនវេទនាខ្លាំងណាស់មិននិយាយអស់ពីវេទនាអស់អីវេទនាទេខាងណាផ្លូវចេញនេះដល់ផ្លូវចេញអើយត្រង់មកវិញហើយមេរៀនក្នុងវគ្គនេះគឺយើងកុំលុបលន់ពេកណាតលុបពេកងាប់អាឆានបានហើយតលុបលន់ចង់ដូរឥឡូវអស់លីងសល់តែ iron 25ត្រូវបានមិញវាត្រូវទាំងអានទាំងវេទនាទៀតតែដល់យើងដល់ផ្ទះវិញហើយវិញយើងយកនេះមកដុតឲ្យទៅ iron តនភ្លើងនៅមានខ្លះយើងដុតហើយភ្លើងដុតបានយូរទេណាអាឡាមយើងដែរអាវគ្គនេះចប់ត្រឹមហ្នឹងវគ្គនេះគឺអត់មានអីបានសេសាច់ការទេក៏ចូលនេះយើងធ្លាក់ខ្លួនក្រងាប់រហូត។